ម ចាបងចា មនុស្សប្រុសគេឲ្យមើលតម្រង់ គេ ចឹង មើលតម្រង់យ៉ាងម៉េចម្ចាស់បង ចើមក្រាស់ថ្ងាស់តលាយពុកមាត់រុយរុយចកាប្រែកចឹងសបោស្នេហ៍បកែរស់ស៊ីណា បកែរស់ស៊ីមែន ប៉ិនរស់ស៊ី អូយពិសីហើយពិសី បានស្វាមីមិនខុសទេ មិនក ូន ខុសទេកូន ប៉ិនរស់ស៊ីណាស់ ប៉ិនរស់ស៊ី ចំណាំមើលចោះ ចា កុំថាឡើយម៉ោង10យប់ ម៉ោង10យ ម៉ោង ប់ 2 10យប់ 2 10យប់ ទុកថ្នាក៏រកឃើញដែរ ទុកហីអាហ្នឹងអីគេបងរស់ស៊ីផ្នែកអីគេ ការងារសម័យបច្ចុប្បន្នឥឡូវគេអត់គិតយប់ថ្ងៃទេ អូអញ្ចឹងណាបង មិន ណា ថាយប់ម៉ោង10 2 10ម៉ោង1យប់ ចា ការងារអាចនឹងធ្វើអាចនឹង24ម៉ោងលើ24ម៉ោង ត្រូវហើយបង ថ្ងៃធ្វើការរោងចក្រសហគ្រាសផ្សេងផ្សេងយប់ឡើងតំណតំណងតាមទីផ្សារឆ្លើយតបតាមអ៊ីមែលតាមប្រព័ន្ធ social media លក់ដូរអីតាមអនឡាញហ្នឹងមានផ្សេងផ្សេងសពគ្រប់ គេថាពេលវេលាជាមាសប្រាក់ ជាមាសប្រាក់ ចា ដល់ពេលអញ្ចឹងទៅមាសប្រាក់ហ្នឹងក៏ហូរចូលតាមពេលវេលា24ម៉ោងលើ24ម៉ោង អូយហូរចូលអត់ឈប់ហ្មង អត់ ណា ឈប់ បងណា ហ្មង ពេលគេលក់ឲ្យក៏នៅហូរចូល ក៏នៅ ទៀត តែចូលដែរ អូអញ្ចឹងណាបង មួយថ្ងៃមួយខែមួយខែចូលរាប់ពាន់រាប់ម៉ឺនដុល្លារ អូយ គ្រាន់តែសម្រានលក់ហ្នឹងក៏ចូលដែរ សម្រានលក់ចូលដែរ transfer ចូលអាក្នុងកុងហ្នឹងផ្លេតផ្លេតផ្លេតចូលហ្មងណា ហ្នឹងហើយ ហ្នឹង បង ហើយ លុយណាបងណា ហ្នឹងហើយ ចា ជាពិសេសកូនកន្លោះហ្នឹងប៉ិនរលុយណាស់ ចាបកែរលុយ ហ្នឹងហើយ ហើយចឹងដល់ពេលគេបកែរលុយចឹងគេមានអ្នកឥឡូវគេថាគេសល់លុយច្រើនគេរកអ្នកទុកអ្នកដាក់ចឹងហីបង ហ្នឹង ហី ហើយគេអ្នកផលិតលុយ គេអ្នកផលិតលុយ ឧបមាថាមួយខែបាន10000 20000ដុល្លារចឹង ចា ហ្នឹងហើយ ហើយគេឲ្យប្រពន្ធអ្នកទុកទាំងអស់ណាបងណា 100 200ដុល្លារទៅ អីមួយខែ2 3ម៉ឺនឲ្យប្រពន្ធ100 200 ឲ្យច្រើនចាយអស់ហា អេធម្មតាគេជាប្រពន្ធគេអ្នកទុកអ្នកដាក់លុយហើយមិនគេឲ្យឲ្យតិចម៉េះ គេឲ្យតិចហ្នឹងគេឲ្យគ្រាន់ទិញប្រេងទិញផ្សៅអូដឺអីផ្សេងផ្សេងទេ អូអញ្ចឹងឯង សល់ប្រមាណគេ transfer ចូលពីសីបែង អូយឡើងជាធនាគារ ស្ថាប័នថ្មី លុយអាណាគ្រាន់តែមួយថ្ងៃមួយថ្ងៃសោះឡើងសោះទៅជាធនាគារ ចាប់ធនាគារចាប់ពីថ្ងៃហ្នឹងទៅហើយ ថ្ងៃហ្នឹងទៅ ហ្នឹងហើយ ឡើងទៅជាបែងហ្មងណាបងណា ឡើងបែង បែងហ្នឹងធំណាស់បង ធំប៉ុន្តែខុសពី ABA AC ដាបែង អេថាធនាគារវាដូចតែគ្នាដែរ អត់ដូចត្រង់ថារបស់គេដកស្រួលដាក់ស្រួល24ម៉ោងលើ24ម៉ោង ហើយចុះពិសីបែងវិញ ដាក់ស្រួល24ម៉ោងលើ24ម៉ោង ចុះពេលដកវិញ ដកវិញតឹង24ម៉ោងលើ24ម៉ោង អីវិញបានដកតឹង ធម្មតាជាប្រពន្ធ អូ ជាមេផ្ទះគេចេះទុកដាក់ណាអូនណាយ ចាបង គេមិនមែនចេះដកចាយផ្ដេសផ្ដាស់ទេ ត្រូវហើយបង ហ្នឹងហើយ អូអញ្ចឹ គេមាន ងណា របាយការណ៍មានការចំណាយគេត្រឹមត្រូវ អូគេចាយ មួយឆ្នាំពីរឆ្នាំក្រោយគេមានសមិទ្ធផលរួមគ្នាមកមានផ្ទះវិឡា អូ មានរថយន្តទំនើបចឹងទៅ អញ្ចឹង បុត្រា ណាបង បុត្រីរួមគ្នាចឹងទៅ ត្រូវហើយបង ហ្នឹងហើយឲ្យកូនប្រុសពេលលឺចឹងកុំទោមនោះទោមនឹងកុំអន់ចិត្តអន់ទឹកឆ្លើមអីណាទៀតណា កុំតតូចចិត្តអីកូន លុយកាក់ហ្នឹងយើងជាប្រុសយើងទុកវាមិនកើតទេ ហ្នឹងហើយ រកបានប្រមាណឲ្យគេទាំងអស់ទៅ ឲ្យគេទាំងអស់ទៅ ត្រូវការចាយយើងសុំគេវិញមក សុំគេវិញ ហើយ ទៅ បើថាពិបាកសុំទេយើងសេរីក្រោមពូកឡានខ្លះទៅ មិនតែ ដាក់ក្នុងមួកកោផ្លឹក ណែបងឯងប្រាប់រឿងខ្លួនឯងទៅឲ្យគាត់ដឹងមែន ច្រឡំឈីក្បាច់ខ្លួនឯងពុតគ្រូកំត្រាប់ច្បាប់គ្រូឲ្យតាម គេថាកុំយកកុំយកកុំរូតាម ណាកូនណា ចា យើងត្រូវប្រកាន់ធម៌មួយគេហៅថាសច្ចៈ ចា ស្មោះត្រង់រវាងគ្នានឹងគ្នា ត្រូវឲ្យម្ចាស់បង ហ្នឹងហើយធម៌ទី2កតញ្ញូកតវេទី ចាបងចា រៀបមង្គលការហើយកាលណាដឹងគុណចំពោះមេដាបិតាទាំង4 ចា ហ្នឹងហើយកូនណាកូនប្រុសកូនស្រីណាដឹងគុណចំពោះមេដាបិតាគេថារកស៊ីមិនប្រយុទ្ធទេទៀតណា ត្រូវឲ្យម្ចាស់ អ បង ញ្ចឹងជូនពរនាងអ្នកទាំងពីរចាប់ដៃគ្នាទៅកាលណាតិចតិជុំចម្រុងចម្រើនការទ្របការសម្បត្តិលុយកាក់ហូរចូលជាលំដាប់ចាប់តាំងពីថ្ងៃនេះតរៀងទៅ សាធុយក ចាប់ពីថ្ងៃត្រង់ហ្នឹងទៅហូរចូលរហូតដល់ល្ងាចទៀតស្អែកឡើងហូរចឹងទៀតមក ហូរទៀតត ហ្នឹងហើយហូររាល់ថ្ងៃចឹងទៅហ្នឹងហើយឲ្យចូលឲ្យចូលអាណាណៃ ណែមួយថ្ងៃមានមើលមួយថ្ងៃហ្នឹងមួយថ្ងៃមានមើលពីរថ្ងៃហ្នឹងមួយថ្ងៃមានមើលកូនមកកូនកំមុំស្តៀងពីណាគេអត់ មើលដូចស្តៀងម្ចាស់ប្រេនណាទេមិនដឹងទេ ម្ចាស់ប្រែន បាទ កូនកំមុំហ្នឹងកូនខ្ញុំកូនខ្ញុំនៅឋានលើ កូនអនឯងហ្នឹង ចានៅឋានលើកូនខ្ញុំតា កូនកំមុំសាច់កខ្ចីញញរោមឡើងពណ៌ខៀវ ខ្ញុំហោះមកវាងតាក់ពពក អញ្ចឹង ហ្នឹងហើ ហើយ យនោះវាខ្មៅ តាក់ពពកពេលមេឃដល់ភ្លៀងដល់ពេលចុះមកទៅវារៀងខ្មៅអញ្ចឹង ថា ឯង ពុកម៉ែថាអាវទៅពណ៌ផ្ទៃមេឃ ចា ដល់ពេលសវលសាច់ពណ៌ផ្ទៃមេឃដែរ អីមិនសវល់ពណ៌ផ្ទៃមេឃវិញ មេឃអាមេឃរកភ្លៀងនោះ អាហ្នឹងមិនសវល់ពណ៌ខ្មៅហ្នឹង ហ្នឹងអាងឹតខឹងអូ ហើយចាំបងឯងមកថាខ្មៅថាពណ៌ផ្ទៃមេឃត្រី ពណ៌ផ្ទៃមេឃទាំងពីរ ចាំខ្ញុំហៅកូនស្រីខ្ញុំមកខ្ញុំណាពិសេសកូនម្ដាយខ្ញុំតាមម្ដាយតិចមកកូនទីណាយទីណាយទីណាយចាប់ចាប់កូនណាយចាប់ចាប់ អឺញ៉ាំរកស៊ីធូ កូនណាយងីងើ ងើតកូនអើ កូនណាយងីងើ ងីងើដាក់ម្ដាយតកូន ធីត អឺធីតទៅ ថាធីតថាធីត អឺ ទីណាយកធីត អឺ ធីតចាប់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  អឺ បងបាយកូនណាយបង បង បា បោ យ យ ឯងឃើញកូនខ្ញុំមកញ៉ាំស្រស់ហត់ ចេះចេះបងបោចេះចាប់ចាប់ទៅកូន ចាប់ចាប់មកកូន ចាប់ទៅម៉ែមកយកលុយកូនហើយចេះចាប់ចាប់ទៅតាំងពីល្ងាចដល់ព្រឹកអាំងប៉ាវិញទីអត់ឈប់ អេធម្មតាលោកមេបាខ្ញុំចិត្តតលាយ ចិត្តតលាយហ៎ អូយបងឯងនិយាយចឹងឯងមកស្លៀកពាក់ទៅដូចស្តៀងលោកមេបាហ៎ ហ្នឹង ចាំមើលទៅវិញគាត់ថែមអាំងប៉ាវឲ្យទៀតហើយ ថែមមែន ចា អូ លោកមេបាខ្ញុំចិត្តតលាយ ចិត្តតលាយ ណាគាត់ចំណាយរាប់ម៉ឺនណា ហ្នឹង គាត់ ហើយ មិនស្ដាយទេណាឲ្យតែកូនស្រឡាញ់គ្នាណាខ្ញុំប្រាប់បងឯងទៅ អូចង់បានន័យថាគាត់ចំណាយលុយកាក់ប្រាក់កាសធនធានអស់ប្រមាណអស់ចោះឲ្យតកូន